ខេត្តត្បូងឃ្មុំអស់មីនបណ្ដីថាប្រទេសកម្ពុជាយើងឈានមកជំហានបន្ថែមទៀតកាន់តែជិតទៅដល់ទូទាំងប្រទេសកម្ពុជាដែលអស់មីនស្របទៅតាមទិសដៅរបស់សម្តេចតេជោនៅឆ្នាំ2028ដែលឲ្យកម្ពុជាអស់មីនតើកម្ពុជាអស់មីនបណ្ដីថ្មីកម្ពុជាអស់មីនបណ្ដីថាទី 1 ប្រជាពលរដ្ឋខ្មែរលែងព្រួយបារម្ភអំពីការរងគ្រោះធ្លាក់ខ្លួនពីការឬស្លាប់បាត់បង់ជីវិតដោយសារគ្រាប់មីនទៀតហើយទី 2វាបានន័យថាដីស្រែដីចំការតំបន់រាប់ពាន់រាប់ម៉ឺនរាប់លានហិកតានឹងត្រូវរំដោះចេញពីវាថាកំចាត់ចោលនៅឃាតកលលាក់មុខដែលរងចាំសម្លាប់ឬមួយក៏ធ្វើឲ្យរបបពិការប្រជាពលរដ្ឋយើងនេះអត្ថន័យដែលសំខាន់ហើយជាក់ស្ដែងនៅទូទាំងប្រទេសតាមរបាយការណ៍របស់ឯកឧត្តមលីធុចបៃបៃនេះ ពីឆ្នាំ9ពីដល់ឆ្នាំ2027សាមសិបឆ្នាំគឺយើងបោះសម្អាតមីនបានពីរពាន់បីរយសាមសិបមួយគីឡូម៉ែត្រការ៉េហើយក្នុងនោះយើងរំដោះមីនប្រឆាំងមនុស្សជាងម៉ឺនគ្រាប់បូកជាមួយនឹងប្រឆាំងរកគ្រោះពីម៉ឺនប្រាំមួយពាន់គ្រាប់ជាបាទបើយើងមើលតួលេខប្រៀបធៀបពីរពាន់ប្រាំមួយសាមសិបមួយគីឡូម៉ែត្រការ៉េ ដែលយើងបានរំដោះផុតពីមីននេះស្មើនឹងជិត4ដងនៃប្រទេសសិង្ហបុរីប្រទេសសិង្ហបុរីតែ7%គីឡូម៉ែត្រការ៉េទេអញ្ចឹងក្នុង30ឆ្នាំប៉ុន្តែសួរថាយើងអស់នៅមិនទាន់អស់ទេនៅក្នុងទិន្នន័យក៏យើងប្រាប់ទៀតថាមីនមិនទាន់ផ្ទុះកន្លែងដែលមានយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនិងមីនមិនទាន់ផ្ទុះក្នុងនោះយើងនៅសល់ 1,970 គីឡូម៉ែត្រការ៉េទៀតហើយក្នុងនោះមានមីនប្រមួយរយចិត្តសិបគីឡូម៉ែត្រការ៉េហើយប្រជាពលរដ្ឋយើងដែលរងគ្រោះនឹង50%ដែលកំពុងតែរស់នៅក្នុងតំបន់សង្ស័យទាំងនោះជាង1,000,000មិនស្អែកអ្នកទៀតអញ្ចឹងវាទាមទារយើងត្រូវធ្វើម៉េចដើម្បីខិតខំប៉ុន្តែការដោះស្រាយមកដល់មកនេះយើងបានដោះស្រាយច្រើនការរំដោះប្រជាពលរដ្ឋជប់ឲ្យភ័យខ្លាចការ ប្រែខ្លាយដីរបស់យើងតំបន់របស់យើងទៅជាតំបន់អាចអភិវឌ្ឍបានវាជួយនៅក្នុងកសាងប្រទេសរបស់យើងបើយើងមើលទិន្នន័យ74,000,600,900ប៉ុនជិត60,000ប្រាំប៉ុនអ្នកដែលគ្រោះថ្នាក់ដោយគ្រោះមីនចុះមកសល់30អ្នកក្នុងឆ្នាំ2026ច្រើន60,000អ្នកដែលរបួសពីការស្លាប់ដោយសារមីននឹងយុទ្ធភ័ណ្ឌតោះពុះដែលបង្កហានិភ័យក្រោយពីចប់សង្គ្រាមនៅឆ្នាំ74យើងនៅបន្ត វាយគ្រៀតតទៅទៀតចុះមកដល់30អ្នកតែ30អ្នកនេះក៏ច្រើនដែរ30អ្នកជាមើលតិចប៉ុន្តែបើអ្នកនឹងជាគ្រួសាររបស់យើងជាប្អូនរបស់យើងជាបងរបស់យើងជាប្តីរបស់យើងជាឪពុករបស់យើងច្រើនណាស់ធំវាមិនសល់ទុកនៅសោតនេតកម្មរាប់សិបឆ្នាំតទៅទៀតអញ្ចឹងយើងត្រូវធ្វើម៉េចកំចាត់វាអស់នៅឃាតកលលាក់មុខគឺក្របមីនប៉ុន្តែយើងមានយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះថែមទៀត ប៉ុន្តែអតិភិបរបស់យើងគឺក្របមីននេះមិនមែនជាការចៃដន្យទេព្រោះការដែលសម្លាប់នឹងធ្វើបាបប្រជាពលរដ្ឋយើងឲ្យធ្លាក់ក្នុងវេទនាភាគច្រើនគឺដោយសារក្របមីនយុទ្ធភ័ណ្ឌបន្តទុះយើងនៅមានច្រើនប៉ុន្តែយើងនៅបន្តដោះគឺយើងត្រូវបន្តដោះរហូតទៅដល់កម្ពុជាគ្មានមីនចក្រវិស័យរបស់សម្តេចច្បាស់ណាស់2028យើងត្រូវធ្វើយ៉ាងណាដើម្បីឲ្យអស់ក្របមីននឹងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះវាច្រើនប៉ុន្តែអ្វីដែលសំខាន
tại chút mình chạy chân dương mình ai đó mà pê bàn thế bàn tay dương trớ đó chỉ chụp hiền chụp hiền hay ở với để rất thật thật bảo là chạy cọp với say bao sầm đáy cứ dương phước bám đi để khi ông ta khai bông không bùm ở miền cả khát chôn mua chụp hiền tiết từ Campuchia ở miền bàn tay muốn là khai bông không bùm ở miền về thở chạp đam bị phun môi ở miền và tòa mà ta không môi ở miền tòa môi dọc môi ở miền bàn công kia ta chỉ khai ở miền chẳng những trâu rùm kia đọc bị phô muối đọc bị không muối đọc bị sọc muối đọc bị khai muối đâm bay ở bên tây dương ở hãy đọc bị phô muối là sai bị chia bờ rát rùm nơi con phù đọc đâm bay bầm ráo ở quận đọc đâm bay cắt bật thoi nơi hai nơi phây đại bị chia chân dương trâu slap nơi robot bật to đời sa mịn hãy ní cứ chia vây để dương trâu tận tâm ní khiêm sông ở quận nâng cao sơ sa chấm pua bất kỳ bất cứ đó bên chương trình đại ban
ក្រុមប្រតិបត្តិកនិងអ្នកពាក់ព័ន្ធទាំងអស់ទាំងស៊ីម៉ាក់ទាំងអិនពីម៉ិចកងទ័ពជើងគោកយើងមានអង្គការដែលជួយកណ្ដុំមានម៉ាកមានហេឡូត្រាស់ក៏ដូចជាអ្នកពាក់ព័ន្ធជាច្រើនដែរហើយបងប្អូនក៏ពាក់លីច្រើនដែរហើយបងប្អូនដែលបានពាក់លីដែលប្រឈមជាមួយនឹងការគ្រោះថ្នាក់រាល់ថ្ងៃដើម្បីដោះមានទីសូមខិតគឺសូមអរគុណណាស់ហើយសូមអបអរជាមួយសមិទ្ធផលទាំងអស់នេះ